ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយខ្ញុំមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាភ្ញាក់ព្រឹកខានឃើញយូមានអីតារាចម្រៀងនាងគុន្ធាប្រែសម្រស់មើលសឹងមិនស្គាល់ចាចាំមើលចិត្តអរខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនចុចចុច Subscribe រូបគុណដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពេល Channel របស់នឹងខ្ញុំផងដែរចាចាប្រិយមិត្តស្គាល់ហើយតារាចម្រៀងពេញលោកថ្មីដែលមានរូបសម្រស់ស្រស់ស្អាតសម្បុរខ្មៅស្រអែមប្រចាំផលិតកម្ម Sunday ចាកញ្ញានាងប្រាក់គុន្ធាដោយមួយរយៈមុនបានចេញចាបទចម្រៀងមួយចាប់បត់ទៀតហើយបន្ទាប់ពីចម្រៀងលើកមុនមានចំណងជើងថាបេះដូងចេះស្រវឹងចាហាក់ដូចជាមានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនចារួចមកហើយចាយ៉ាងណាមិញក្រោយមកបត់ថ្មីចាដែលទៅនឹងចាញ់របស់នាងចាមិនបត់ទៀតនេះក៏មិនចាញ់បត់មុនប៉ុន្មានដែរចាលក្ខណៈដែលបត់ថ្មីដែលមានចំណងជើងថាកូនស្រីទៅតែចាញ់សោះចាក៏មានអ្នកចូលទស្សនាយ៉ាងច្រើនចាជាពិសេសនោះថែមទាំងមានចាការចែករំលែកពេញបណ្ដាញសង្គមទៀតផងចាដែលឡែកងាកមកចារូបសម្រស់នាពេលបច្ចុប្បន្ននេះចាវិញហ្វេនហ្វេនជាច្រើនចាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចាសំទោសយ៉ាងខ្លីប្រុសចាហាក់ស្រស់ស្អាតប្លែកចាបីចាប្រែ360ដឺក្រេតែម្ដងចាចាតោះកុំឲ្យខាតពេលយូរចង់ដឹងថាសម្រស់ស្អាតបែបណាចានោះសូមទស្សនារូបភាពខាងក្រោមនេះផងដែរចាចាអត្ថបទខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា